បាទសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំចង់និយាយរឿងពីប្រភេទកីឡានៅក្នុងប្រទេសកម្ពុជាបាទនៅប្រទេសកម្ពុជាមានកីឡាដូចជាកីឡាបាល់ទះនិងបាល់ទះកីឡាប្រដាល់គុនខ្មែរនិងប្រដាល់សេរីនិងប្រដាល់ផ្សេងទៀតខ្ញុំចាំអត់អស់សូមនិយាយរាប់ប៉ុណ្ណឹងបាទម្យ៉ាងទៀតនៅក្នុងប្រទេសកម្ពុជាយើងកំពុងតែអភិវឌ្ឍខាងផ្នែកកីឡាច្រើនណាស់បាទហើយដូចកូនក្មេងក៏កំពុងតែបង្កើតក្រុមធ្វើក្រុមបាល់ទះបាទដើម្បីចង់លេងបាទនៅតាមតំបន់ប្រទេសកម្ពុជានីមួយៗសុទ្ធតែមានបាល់ទះនៅជិតទីក្រុងយើងមានច្រើនបាល់ទះហើយគេលេងរាល់ថ្ងៃពេលទំនេរពីការសិក្សាបាទបន្ទាប់មកខ្ញុំនឹងនិយាយបង្ហាញរូបភាពទាក់ទងនឹងកីឡាដែលខ្ញុំនិយាយបាញ់នេះចាំទស្សនាទាំងគ្នានេះគឺជាកីឡាបុកតនេះគឺជាណារបាំងខ្មែរយើងហៅថារបាំងត្រុដិនេះគឺជាកីឡាម្យ៉ាងដែរហើយនេះគឺជាកីឡាបែបប្រដាល់គុនខ្មែរនេះជាក្រុមបាល់ទះនៅប្រទេសកម្ពុជានេះទៅប៉ុណ្ណេះខ្ញុំសូមអរគុណជំរាបលា